ម្រះជាប្រភេទបន្លែម្យ៉ាងដែលប្រជាពលរដ្ឋនិយមចូលចិត្តយកទៅធ្វើម្ហូបទទួលទានតាមមុខសម្លនីមួយៗតាមដែលចូលចិត្តបច្ចុប្បន្នម្រះកំពុងមានទីផ្សារតែតម្លៃហាក់នៅមានកម្រិតនៅឡើយនេះបើតាមការឲ្យដឹងពីកសិករដែលជាអ្នកដាំម្រះអ៊ំស្រីផៅចន្ទថនកសិករដាំម្រះនៅឃុំសាមខួយស្រុកសេសានខេត្តស្ទឹងត្រែងបានរៀបរាប់ឲ្យដឹងថាគាត់បានចាប់ផ្ដើមដាំដំណាំម្រះនេះបានរយៈពេល7ខែមកហើយដោយបដូរពីការដាំម្ទេសនិងពោតមកដាំម្រះវិញអ៊ំស្រីប្រាប់ថាបានដាំនៅលើទំហំផ្ទៃដីប្រមាណ7កន្លះហិកតាឯចំពោះពូជម្រះដែលអ៊ំដាំនោះជាប្រភេទពូជម្រះឈ្មោះម៉ារីសាន់ដែលពូជម្រះប្រភេទនេះត្រូវបានអ្នកបរិភោគនិយមចូលចិត្តជាងប្រភេទម្រះផ្សេងៗហើយលក់ក៏បានតម្លៃថ្លៃជាងគេទៀតផងហើយខ្ញុំដាំម្រះបានលើកទី1ខ្ញុំដាំនេះ40ថ្ងៃបានប្រមូលផលហើយប្រមូលផលនេះខ្ញុំលើកទី1ខ្ញុំបានតែ25គីឡូហើយមកបន្តបន្ទាប់ទៀតពីថ្ងៃបែរម្ដងបាន100ជាង160ទៅ170ហើយពូម៉ារីសាន់គេជន់76បើថាក្រៅពីម៉ារីសាន់គេអត់ហូបទេហើយមិនមែនតែលក់នៅទីផ្សារស៊ឹងត្រែងទេគេយកទៅគ្រីអនអ៊ំស្រីបានបន្តថាចាប់ពីពេលទទួលផលលើកដំបូងគាត់បេះលក់បានក្នុងតម្លៃ1គីឡូ3500រៀលតែបេះលើក្រោយបន្ទាប់មកទៀតលក់បានតែតម្លៃ2500រៀលតែប៉ុណ្ណោះក្នុង1គីឡូក្រាមខ្ញុំជាអ្នកកសិករនៅឃុំសំខួយខ្ញុំចង់ឲ្យប្រជាជននៅខេត្តស្ទឹងត្រែងនេះជួយគាំទ្រខ្ញុំបើរាខ្ញុំនេះខ្ញុំដាំចិត្តតែធម្មជាតិទេឲ្យបានដាក់គីមីខ្ញុំចង់ឲ្យប្រជាជនពលរដ្ឋនៅខេត្តស្ទឹងត្រែងនេះជួយគាំទ្រខ្ញុំទិញរបស់ខ្ញុំហើយខ្ញុំអត់លក់ថ្លៃទេត្រឹមតែ2500ទេបើថាខ្ញុំដាំម្ដងទៀតបើថាមានប្រជាជនពលរដ្ឋជួយគ្រប់គ្រងខ្ញុំខ្ញុំចាប់ទៅដាំទៀតទៅខាងមុខខ្ញុំដេញម៉ាវិនរាយការណ៍ពីខេត្តស្ទឹងត្រែង